ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទគីរ៉ាថ្ងៃនេះយើងមកតាមដានរឿង Hunter x Hunter បន្តទៀតអាវុធរបស់ Guido នឹងគឺជាឧបករណ៍វិលៗដែលគេហៅថា Top ហើយ Guido អាចបញ្ជាឧបករណ៍ Top របស់គាត់នឹងវាប្រហារ Gon បានតាមរយៈការប្រើ Nen ក្រោយមកមិនយូរប៉ុន្មាន Gon ត្រូវបាន Top មួយគ្រាប់បុកត្រូវនៅពេលហ្នឹងទោះបីជា Gon ប្រើ Technique 10 ការពារខ្លួនក៏ដោយក៏ Gon នៅតែមានអារម្មណ៍ថាឈឺដូចគេវាយមកញូរអញ្ចឹងការប្រយុទ្ធជាបន្តទៀត Gon បានស៊ីប្រមាណ Top ទៀតដោយសារតែពួកវាមានចំនួនច្រើនចំណែកចលនារបស់ពួកវាញាក់ឆ្វេងញាក់ស្ដាំធ្វើឲ្យ Gon ពិបាកកិច្ចមែនទែនខណៈពេលជាមួយគ្នា Susie ដែលកំពុងតែឈរមើលតាមទូរទស្សន៍បានសួរវិញថាតើ Guido អាចបញ្ជាឧបករណ៍ Top ទាំងអស់ហ្នឹងតាមរបៀបណាហើយវិញបានប្រាប់ថា Guido ប្រើ Technique ទី4របស់ Nen ដែលគេហៅថា Hatsu ទៅបញ្ជាឧបករណ៍ទាំងអស់ហ្នឹង Technique Hatsu អាចបញ្ចូល Aura ទៅក្នុងឧបករណ៍បានឧបករណ៍តូចប្រើ Aura តិចបើសិនជាឧបករណ៍ធំត្រូវការ Aura ច្រើនទើបអាចបញ្ជាវាបានត្រឡប់ទៅមើលការប្រកួតវិញមានពេលមួយនោះ Gon មានឱកាសទាត់ Guido ទៅហើយប៉ុន្តែ Guido ចេះប្រើក្បាច់ពិសេសមួយទៀតបង្វិលខ្លួនដោយឧបករណ៍របស់គាត់អញ្ចឹងក្បាច់ហ្នឹងអាចការពារខ្លួនរបស់គាត់ផងហើយវាយបកទៅកាន់ Gon វិញផងសរុបជាបន្ទុកនៅពេលហ្នឹងគឺ 9-0 បើសិនជា Gon ត្រូវម្ដងទៀតគឺចាញ់ហើយចុងក្រោយ Gon បានសាកបិទ Technique 10របស់គាត់ចោលមានន័យថាគាត់អត់មាន Aura ការពារខ្លួនទៀតទេហើយក៏ចាប់ផ្ដើមប្រើ Technique ទី2របស់ Nen ដែលគេហៅថា Setsu បិទវត្តមានរបស់គាត់កុំឲ្យឧបករណ៍ 10 ចាប់ទីតាំងរបស់គាត់បានពេលឃើញ Gon ចេះប្រើ Setsu អញ្ចឹងវិញមានការភ្ញាក់ផ្អើលណាស់ព្រោះគាត់អត់ទាន់បានបង្រៀន Technique ហ្នឹងទៅកាន់ Gon ឡើយតាមពិត Gon ចេះប្រើ Technique ហ្នឹងយូរហើយគ្រាន់តែគាត់អត់ដឹងកាលពីពេលប្រឡង Hunter ដោយសារតែ Gon ប្រើ Technique Hatsu ហ្នឹងទើប Hisoka ដឹងថា Gon តាមខ្លងមើលគាត់ត្រឡប់ទៅមើលការប្រកួតវិញដោយសារតែឧបករណ៍របស់គាត់ចាប់ទីតាំង Gon អត់បានដោយស្វ័យប្រវត្តិ Guido បានពន្យាឧបករណ៍ថតរបស់គាត់ឲ្យផ្ទាល់ទៅវាយ Gon តែម្ដងហើយពិតជាអស្ចារ្យណាស់នៅពេលនោះទោះបីជា Gon បិទភ្នែកក៏អាចគេចចេញពីឧបករណ៍របស់ Guido បានដែរប៉ុន្តែក្រោយមកដោយសារតែគាត់បែកអារម្មណ៍មួយផ្លែតមានថោកមួយគ្រាប់បានហត់ទៅបុកគាត់បណ្ដាលឲ្យរបួសដៃស្ដាំរបួសនៅពេលនោះធ្ងន់គួរសមគ្រូពេទ្យប្រាប់ថា4ខែទៀតទើបជាបន្ទាប់មកវិញបានចូលទៅសួរសុខទុក្ខ Gon ហើយបានសួរ Killua ថាពេលណាទើប Gon ជា Killua ក៏ហៅថា2ខែទៀតជាហើយចំណាំមើលទៅឲ្យតែ Killua និយាយកុហកឬគាត់ធ្វើអីខុសគេគុំមកគាត់ដូចឆ្មាអញ្ចឹងពេលហ្នឹងវិញបានឲ្យ Gon សន្យាជាមួយគាត់ថាក្នុងរយៈពេល2ខែហ្នឹងហាមប្រយុទ្ធជាមួយគេផ្សេងទៀតហើយក៏មិនត្រូវសិក្សាពី Nen ដែរបើមិនអញ្ចឹងទេគាត់នឹងឈប់បង្រៀន Nen ទៅកាន់ Gon ហើយនៅពេលហ្នឹងវិញក៏បានចងខ្សែម្យ៉ាងលើកូនដៃរបស់ Gon ដើម្បីរំលឹកថាពួកគេបានសន្យាគ្នារួចហើយកាត់ទៅមើល Kurapika នៅពេលនេះគាត់កំពុងតែទៅជួបជាមួយភ្នាក់ងារម្នាក់ដើម្បីស្វែងរកការងារធ្វើប៉ុន្តែភ្នាក់ងារម្នាក់នោះបែរជានិយាយថា Kurapika អត់ទាន់មានកម្លាំងធ្វើការនោះទេយីអត់កម្លាំងមិន Hunter មាន license ត្រឹមត្រូវនៅពេលនោះភ្នាក់ងារនោះបានប្រើ Nen ជប់សត្វចម្លែកម្យ៉ាងចេញមកហើយសួរ Kurapika ថាមើលឃើញអត់ហើយដោយសារតែ Kurapika មិនទាន់អ្វីខែ Nen របស់គាត់មើលអត់ឃើញនោះទេដល់ពេលអញ្ចឹងភ្នាក់ងារនោះប្រាប់ Kurapika ថាក្រោយពេលមើលឃើញចាំមកជួបគាត់ម្ដងទៀតបន្ទាប់មកពេល Kurapika ដើរត្រឡប់ទៅវិញមានបារម្ភម្នាក់ដើរទៅច្រាស់គាត់ហើយបានលួចកាត license របស់គាត់មិនឲ្យគាត់ដឹងខ្លួនឡើយក្រោយមកនៅពេលដែល Kurapika ដើរទៅដល់ព្រៃមួយស្រាប់តែមានគ្រាប់អីម្យ៉ាងទេបាញ់សម្ដៅមករកគាត់សំណាងល្អគាត់គេចតាន់អ្នកដែលបាញ់គាត់នៅពេលនោះគឺបរិសុទ្ធដែលលួចការរបស់គាត់ឈ្មោះ Izunami គាត់ថា Kurapika អាចញៀនដឹងពី Nen ប៉ុន្តែភ្នែករបស់គាត់មើលអត់ឃើញហើយនៅពេលនោះ Izunami បានចលែង Kurapika ឲ្យទៅដើមយកកាតវិញមួយស្ទុះក្រោយមកឃើញថា Kurapika ទៅដើមឡើងហត់ហើយនៅតែមិនបានសម្រេចចុងក្រោយ Izunami បានបោះកាត់ឲ្យ Kurapika វិញហើយប្រាប់ Kurapika ថាគាត់នឹងបង្រៀន Kurapika ឲ្យចេះប្រើ Nen មួយខែក្រោយមកសាច់រឿងបានកាត់ទៅមើល Gon និង Killua វិញម្ដង Killua មានការភ្ញាក់ផ្អើលណាស់នៅពេលដែលឃើញរបួសដៃរបស់ Gon បានជាសះស្បើយយ៉ាងឆាប់រហ័សចឹងបើតាមធម្មតាដៃរបស់ Gon ត្រូវការរយៈពេលយ៉ាងតិច4ខែទើបជាបន្ទាប់មក Killua បានបបួល Gon ទៅមើលការប្រកួតរបស់ Hisoka តាមការស្រាវជ្រាវ Killua ប្រាប់ថា Hisoka នឹងប្រកួត11ដងឈ្នះ3ដងចាញ់3ដងហើយការចាញ់3ដងនោះគឺដោយសារ Hisoka អវត្តមានអត់ទៅចូលរួមប្រកួតមានន័យថាបើសិនជាចូលរួមប្រកួត Hisoka ច្បាស់ជាមិនចាញ់ឡើយបន្ទាប់មកនៅពេលដែលពួកគេធ្វើដំណើរទៅមើលការប្រកួតចៃដនបានជួបជាមួយនឹងវិញនៅតាមផ្លូវហើយវិញក៏មានការភ្ញាក់ផ្អើលដែរនៅពេលដែលឃើញដៃរបស់គាត់បានជាសះស្បើយយ៉ាងឆាប់រហ័សអញ្ចឹងប៉ុន្តែលក្ខខណ្ឌរបស់គាត់នៅតែដដែលមិនទាន់គ្រប់2ខែគាត់មិនឲ្យ Gon ទៅសិក្សាពី Nen ទេការទៅមើល Hisoka វាយគ្នាស្មើនឹងការទៅសិក្សាពី Nen ហើយ Gon ក៏ជាមនុស្សគ្រប់សម្ដីដែរដល់អញ្ចឹងទៅគាត់ត្រឡប់ទៅបន្ទប់របស់គាត់វិញអ្វីដែលវិញចង់ឲ្យ Gon ធ្វើគឺវឹកហាត់ Technique 10ឲ្យបានច្បាស់កាត់ទៅមើលកន្លែងប្រកួតដៃគូរបស់ Hisoka នៅពេលនេះគឺបេក្ខជនម្នាក់ឈ្មោះ Castro ក៏ខ្លាំងមិនធម្មតាដែរមុនពេលប្រកួតជាមួយនឹង Hisoka ហ្នឹងគាត់ឈ្នះ9ដងរួចមកហើយការប្រកួតនៅពេលនោះ Castro វាយចូល Hisoka 4ដងផ្ទួនគ្នាហើយនេះជាលើកទី1ហើយដែលយើងឃើញ Hisoka ត្រូវបានគេវាយឲ្យដួលប៉ុណ្ណឹងហើយ Hisoka នៅតែនិយាយឌឺគេទៀតការប្រយុទ្ធបន្តទៀត Hisoka កាន់តែចម្លែកគឺគាត់បានហុចដៃស្ដាំឲ្យ Castro កាត់ចោលតែម្ដងឃើញយ៉ាងក្រុមអ្នកមើលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនដឹងថា Hisoka គិតអីនៅក្នុងខួរក្បាលនោះទេត្រូវប៉ុណ្ណឹងហើយ Hisoka នៅតែញញឹមចេញទៀតហើយគេចចេញពីការវាយ
យរបស់ Castro ទៅចាប់យកដៃរបស់គាត់វិញពេលនេះ Hisoka ដឹងពីសមត្ថភាពពិសេសរបស់ Castro ហើយគឺគាត់អាចប្រើថាមពលអូរ៉ាកូពីសមត្ថរបស់គាត់មួយទៀតឲ្យមានរូបដូចគាត់ពិតៗចឹងកន្លងមកការដែល Castro វាយ Hisoka ត្រូវគឺគាត់ប្រើសមត្ថរបស់គាត់ទៅវាយបឆោតពីមុខទុកឲ្យរូបរាងកាយពិតប្រាកដវាយប្រហារពីក្រោយបន្ទាប់មក Hisoka ពិតជាឌឺណាស់បានហុចដៃឆ្វេងឲ្យ Castro កាត់មួយទៀតហើយ Castro អត់មានក្រែងចិត្តទេក៏ប្រើសមត្ថរបស់គាត់ទៅកាត់ដៃឆ្វេងរបស់ Hisoka មែនក្រោយមកគួរភ្ញាក់ផ្អើលណាស់ Hisoka អាចតដៃស្ដាំរបស់គាត់ជាប់មកវិញដូចធម្មតានៅពេលនេះ Castro ចាប់ផ្ដើមភ័យខ្លួនហើយដោយសារតែមិនដឹងថា Hisoka ប្រើ technique អីការប្រយុទ្ធបន្ទាប់ទៀត Castro បានបែកភេទជាពីរចូលទៅវាយ Hisoka ដដែលប៉ុន្តែចាប់ពីឥឡូវទៅ Hisoka មើលដឹងថាខ្លួនណាពិតប្រាកដខ្លួនណាកូពីហើយខ្លួនពិតប្រាកដរបស់ Castro មានឈាមប្រឡាក់នៅលើអាវការដែល Hisoka ឲ្យ Castro ចូលទៅកាត់ដៃគាត់ទាំងពីរដងមុននឹងគឺដើម្បីធ្វើឈាមរបស់គាត់ខ្សៀតទៅប្រឡាក់អាវរបស់ Castro នឹងឯងបន្ទាប់មកក្រោយពេលរកឃើញខ្លួនពិតប្រាកដរបស់ Castro ហើយ Hisoka បានប្រើក្បាច់ពិសេសមួយគឺវិជាដៃឆ្វេងរបស់គាត់ដែលដៃហោះទៅវាយ Castro មួយដៃចំពេញទំហឹងមួយដៃនឹងបានស្តាន់ Castro បែកកលីងទិញមិនអាចការពារខ្លួនបានឡើយហើយចុងក្រោយ Hisoka បានប្រើស្លឹកវារបស់គាត់ទៅចាក់សម្លាប់ Castro ចោលបន្ទាប់ពីការប្រកួតចប់ Hisoka បានទៅជួបជាមួយនឹងនារីម្នាក់ឈ្មោះ Machi ហើយជួលនាងប្រើណែនជួយតដៃរបស់គាត់ទាំងសងខាងមកវិញនៅពេលនោះ Machi ព្រមធ្វើឲ្យដោយគិតតម្លៃដៃឆ្វេង20លានចំណែកខាងស្ដាំ50លានក្រោយមកបន្ទាប់ពីធ្វើចប់ Machi បានទារលុយពី Hisoka អត់ឲ្យជពាក់ទេដឹងហើយចាំគេបាញ់តាម QR ឲ្យយើងប្រហែលជាឆ្ងល់ហើយថាមុននឹងឃើញ Hisoka អាចតដៃស្ដាំរបស់ខ្លួនឯងបានសោះហើយបានជាពេលនេះត្រូវការ Machi ឲ្យជួយតដៃរបស់គាត់ធ្វើអីចម្លើយយ៉ាងខ្លីគឺមុននឹង Hisoka គ្រាន់តែឆ្ពិនភ្នែកគេតែប៉ុណ្ណោះ technique ដែល Hisoka ប្រើមុននឹងមានពីរទី1គេហៅថា Banshee-gam ដែលមានមុខងារដូចស្គរកស៊ូចឹងដែលអាចតដៃរបស់គាត់ឲ្យជាប់គ្នាតែប្រើអត់កើតទេ technique ទី2គេហៅថា Teacher Sprite ដែលអាចប្រែក្លាយខ្សែធម្មតាឲ្យមើលទៅដូចស្បែកពិតៗចឹងទៅបិទបាំងស្នាមបន្ទាប់មកពេលចប់ការងារមុនត្រឡប់ទៅវិញ Machi បានផ្ដាំ Hisoka សមាជិកក្រុម Phantom Troupe ទាំងអស់គ្នាត្រូវទៅជួបជុំគ្នានៅទីក្រុង York New City នៅថ្ងៃទី30 ខែ 8 ហើយ Hisoka ក៏ត្រូវទៅចូលរួមផងដែរអត់ឲ្យអវត្តមាននោះទេមានន័យថា Hisoka នឹងក៏ជាសមាជិកក្រុម Phantom Troupe ផងដែរក្រោយមកនៅពេលដែល Hisoka ទៅងូតទឹកលាងជម្រះខ្លួនសាច់រឿងបានបង្ហាញថាតាមពិតទៅ Hisoka គឺជាសមាជិកក្រុម Phantom Troupe คล้ายៗតែប៉ុណ្ណោះខណៈពេលនេះគ្រប់2ខែដល់ពេលដែលវិញអនុញ្ញាតឲ្យ Gon បង្ហាត់ណែនបន្តទៀតហើយ technique ណែនដែលវិញចង់បង្រៀនពួកគេនៅថ្ងៃនេះគឺ Ren ដែលជា technique ទី3 Ren គឺជា technique ប្រមូលថាមពលពីអូរ៉ាមុននឹងប្រើនៅពេលនោះដើម្បីឲ្យពួកគេងាយយល់វិញបានយកវីដេអូនៃការប្រកួតរបស់ Hisoka ពីខែមុនយកមកចាក់មើលម្ដងទៀតហើយសួរពួកគេថាមានមើលឃើញអូរ៉ាចេញពីដៃរបស់ Hisoka អត់នៅពេលនោះទោះបីជាម្នាក់ៗខំប្រឹងមើលយ៉ាងណាក៏មើលអត់ឃើញដែរបន្ទាប់មកវិញបានប្រាប់ឲ្យ Sushi សាកប្រើ Ren ប្រមូលផ្ដុំអូរ៉ាទៅដាក់នឹងភ្នែកវិញម្ដងហើយលើកនេះ Sushi អាចមើលឃើញអូរ៉ាចេញពីដៃរបស់ Hisoka ចាប់ពីថ្ងៃនេះតទៅវិញឲ្យពួកគេវឹកហាត់ប្រើ Ren ហើយបន្ទាប់ពីរៀនចេះគាត់នឹងឲ្យ Gon និង Killua ទៅចូលឈ្មោះចូលរួមប្រកួតម្ដងទៀតសម្រាប់ Gon ហើយនិង Killua គេហាក់បីដូចជាមានដងតាំងពីកំណើតអញ្ចឹងហើយតែពួកគេយល់មិនយូរទេពួកគេអាចធ្វើបានក្រោយមកមិនយូរប៉ុន្មាន Gon បានចូលឈ្មោះចូលរួមប្រកួតម្ដងទៀតហើយដៃគូប្រកួតរបស់គាត់គឺ Guido ដដែលគ្រាន់តែលើកនេះ Gon បានប្រើសន្ទូចរបស់គាត់ធ្វើជាអាវុធទៅចូលរួមប្រកួតចាប់ផ្ដើមឡើង Guido បានបង្វិលខ្លួនរបស់គាត់គប់ឧបករណ៍ថាប់ជាច្រើនសម្ដៅទៅកាន់ Gon ប៉ុន្តែនៅលើកនេះអត់ប្រយោជន៍ទេដោយសារតែ Gon ចេះប្រើណែនអាចការពារខ្លួនបានបន្ទាប់មកដល់ពេលដែល Gon វាប្រហារបោះទៅវិញគាត់បានប្រើសន្ទូចរបស់គាត់ទៅស្ទួយទីលានប្រកួតមួយផ្ទាំងដែល Guido កំពុងតែឈរពីលើនឹងឲ្យកលាប់ទៅស្កត់ Guido វិញចុងក្រោយ Gon បានទៅវាបំបាក់ជើងសប្បានិមិត្តរបស់ Guido ដើម្បីទទួលបានជ័យជំនះនៅពេលដែលឃើញ Gon រីកចម្រើនឆាប់រហ័សអញ្ចឹង Hisoka ដូចជាពេញចិត្តណាស់ការប្រកួតបន្តទៀតរវាង Killua ហើយនិងដៃគូម្នាក់ទៀតឈ្មោះ Relwell សម្រាប់ Killua ឈ្នះឬចាញ់អត់សំខាន់ទេសម្រាប់គាត់មកប្រកួតនឹងគឺដើម្បីកំដរ Gon តែប៉ុណ្ណោះចំណុចដែលគួរចាប់អារម្មណ៍ក្នុងការប្រកួតនៅលើកនោះគឺ Relwell ប្រើខ្សែរន្ទះអគ្គិសនីទៅឆក់ Killua យ៉ាងខ្លាំងប៉ុន្តែប៉ះចំ Killua អត់មានខ្លែអគ្គិសនីអីសោះឡើយដល់ពេលអញ្ចឹងទៅការប្រកួតនៅលើកនឹងគឺ Killua ស៊ីផុយកាត់តែមើល Hisoka ផ្លែតគាត់បានស្កាត់ទៅជប់ Gon ហើយប្រាប់ថាគាត់ព្រមប្រកួតជាមួយ Gon ហើយឲ្យ Gon នឹងជ្រើសរើសពេលវេលាទៅបន្ទាប់មកវិញហៅពួកគេទៅជុំគ្នាបង្រៀនពី technique ចុងក្រោយរបស់ Nen ដែលគេហៅថា Hatsu និយាយឲ្យងាយយល់ទៅ Hatsu គឺជាវិធីដែលពួកគេប្រើថាមពលអូរ៉ារបស់ពួកគេវិញនិយាយថាអ្នកប្រើ Nen ចែកជា6ប្រភេទធំៗមាន Enhancer Emitter Transmuter Conjurer Manipulator ហើយនិងចុងក្រោយគឺ Specialist ឧទាហរណ៍ Hisoka ដែលអាចផ្លាស់ប្ដូរអូរ៉ារបស់គាត់ទៅជាសារធាតុយឺតៗដូចស្ករកស៊ូគេហៅថា Transmuter Guido ដែលអាចប្រើអូរ៉ារបស់គាត់ទៅបង្វិលឧបករណ៍ថោករបស់គាត់ឲ្យវិលបានលឿនគេហៅថា Enhancer តែការវិជាឧបករណ៍ថោកជាច្រើនក្នុងពេលតែមួយគេហៅថា Manipulator ផងដែរប៉ុន្តែដោយសារតែ Node Enhancer និង Manipulator មិននៅជាប់គ្នាទើបក្បាច់ដែល Guido ប្រើមិនសូវជាខ្លាំងនោះទេសម្រាប់ Castro វិញក្បាច់កញ្ញាំខ្លារបស់គាត់ពិតជាខ្លាំងអាចកាត់ដៃ Hisoka បានអាហ្នឹងចាត់ទុកថា Enhancer ប៉ុន្តែក្បាច់ដែលគាត់បែងភាគវិញគេហៅថា Conjurer ហើយក្បាច់មួយទៀតដែលគាត់ប្រើផងដែរសម្រាប់គ្រប់គ្រងរាងកាយកូពីរបស់គាត់គេហៅថា Manipulator ដោយសារតែ Node ទាំង3ហ្នឹងអត់នៅជាប់គ្នាបានន័យថាអត់ស័ក្តិសមជាមួយគ្នាទើបបណ្ដាលឲ្យ Castro មិនអាចខ្លាំងបានឡើយបន្ទាប់មកវិញឲ្យពួកគេម្នាក់ៗធ្វើតេស្តរកប្រភេទអូរ៉ារបស់ពួកគេវិធីធ្វើគឺដាក់ស្លឹកឈើមួយស្លឹកនៅលើទឹកមួយកែវ
วให้ปราติกในแกรนเตอร์เลือกแก้วมือโนการធ្វើតេស្តលើកនឹងก่อนបានធ្វើឲ្យបរិមាណទឹកមានចំនួនច្រើនជាងមុនអញ្ចឹងប្រភេទអូរ៉ារបស់គាត់គឺ enhancer ស៊ូស៊ីវិញបានធ្វើឲ្យស្លឹកឈើវិលមានន័យថាអូរ៉ារបស់គាត់គឺ manipulator គីឡូវ៉ាវិញបានធ្វើឲ្យទឹកនៅក្នុងកែវប្រែរសជាតិទៅជាផ្អែមមានន័យថាប្រភេទអូរ៉ារបស់គាត់គឺ transmuter ចាប់តាំងពីពេលនោះមកវិញបានឲ្យពួកគេចាប់ផ្ដើមវឹកហាត់ប្រើអូរ៉ារបស់ពួកគេតាមប្រភេទឲ្យបានត្រឹមត្រូវរៀងៗខ្លួនមួយខែក្រោយមកតាមរយៈការធ្វើតេស្តវិញប្រាប់ថាកនហើយនឹងគីឡូវ៉ាបានរៀនណែនចាប់ហើយចំណែកស៊ូស៊ីត្រូវតែខំប្រឹងបន្តទៀតហើយនៅពេលនឹងផងដែរវិញបានប្រាប់ការសម្ងាត់ទៅកនមួយទៀតគឺនៅពេលនេះកនបានជាប់ខ្លាយទៅជា Hunter 100% ហើយតាមពិតទៅគ្រប់ Hunter ទាំងអស់ដែលជាប់ការប្រឡងនៅលើកមុនតើតែចេះណែនទៅគេចាត់ទុកថាជា Hunter ហើយអ្នកដែលបានបញ្ជូនគាត់ឲ្យមកបង្រៀនកនឲ្យចេះប្រើណែនគឺលោកអ៊ំ Netero នៅទីបំផុតថ្ងៃដែលយើងទន្ទឹងរង់ចាំបានមកដល់គឺការប្រកួតរវាងកនហើយនឹង Hisoka ចាប់ផ្ដើមឡើងអត់មាននិយាយគ្នាអីទេកនបានសម្រុកចូលទៅមុនតែម្ដងការប្រយុទ្ធនៅពេលហ្នឹងឃើញថា Hisoka ឈរតែមួយកន្លែងក៏អាចវាយកនយកបន្ទុកបានដែរការប្រកួតបន្តទៀតកនបានសម្រុកចូលទៅប្រើវិធីមួយគឺគាត់វាចលោរួចហើយគាត់អត់មួយផ្ទាំងតបបំបែកឡើងបែកខ្ទេចហើយឆ្លៀតពេលដែល Hisoka រវល់តែគេចពីដុំថ្មគាត់បានឆ្មក់ចូលទៅសើគាត់មួយដៃបានសម្រេចម្ដាយហ្នឹងអាញាកណ្ដាលបានឲ្យកនពីបន្ទុកតែម្ដងដោយសារតែកនចេះប្រើតិចនិចនឹងបានល្អមុនប្រកួតបន្តទៀតកនបានដើរទៅរក Hisoka ហើយយកលេខរបស់ Hisoka ឲ្យ Hisoka វិញដោយដែលបាននិយាយគ្នាកាលពីពេលប្រឡង Hunter បន្ទាប់មក Hisoka បានសួរកនថារៀនចេះប្រើណែនបានប៉ុណ្ណាហើយកនក៏ឆ្លើយដោយអត់លាក់លៀមថារៀនចេះកម្រិតដំបូងដូចចឹង Hisoka ដឹងភ្លាមប្រភេទអូរ៉ារបស់កនគឺ enhancer គាត់ថាពួក enhancer ដូចជាកននឹងច្រើនតែនិយាយត្រង់អត់ចេះលាក់ការសម្ងាត់អីទេផ្ទុយពីគាត់ដែលជា transmuter ដែលមានល្បិចច្រើននិយាយទៅប្រភេទអូរ៉ាទាំង6មានចរិតផ្សេងគ្នាបន្តមកចូលដល់ការប្រកួតបន្ត Hisoka បានដេញវាយកនឲ្យរត់គេចពេញទីលានប្រកួតប៉ុន្តែរត់ទៅណាមិនរួចទេទីបំផុត Hisoka បានគក់កនមួយដៃចំកណ្ដាលខ្នងចង់ធ្លាក់ថ្លើមមុនការប្រកួតបន្តទៀត Killua បានប្រាប់ឲ្យកនប្រើតិចនិចមួយដែលគេហៅថា Giyo ដើម្បីមើលឃើញអូរ៉ារបស់ Hisoka សម្បើកវងកញ្ចក់បន្តិចកន្លែងហ្នឹងតិចនិច Giyo ហ្នឹងគឺជាមេឃធាងមួយរបស់តិចនិច Hatsu នៅពេលនោះកនបានមើលឃើញ Hisoka បានភ្ជាប់ស្គរកស៊ូមកកាន់មុខគាត់បាត់ទៅហើយគេចអត់រួចទេ Hisoka បានទាញកនទៅក្បែររួចម៉ាត់មួយដៃយ៉ាងធ្ងន់ត្រូវប៉ុណ្ណឹងហើយកននៅតែអាចងើបឡើងមកវិញរួចទៀតបន្តមក Hisoka បានសួរកនថាដឹងអត់គាត់បានលួចភ្ជាប់ស្គរកស៊ូទៅកាន់មុខរបស់កនតាំងពីពេលណាបើសិនជាកនឆ្លើយត្រូវគាត់ឲ្យកនវាយម្ដាយមែនអត់ណាកុហកឆ្កែនៅពេលនោះកនបានឆ្លើយថាគឺនៅពេលដែល Hisoka គក់គាត់ចំកណ្ដាលខ្នងខុសហើយតាមពិតគឺនៅពេលដែលគាត់វិភាគអូរ៉ារបស់កនបន្ទាប់មកដោយសារតែដឹងថាมันអាចគេចពីស្គរកស៊ូរបស់ Hisoka បានជំរឿសចុងក្រោយរបស់កនមានតែសម្រុកចូលទៅវា Hisoka តែម្ដងឃើញអញ្ចឹង Hisoka ពិតជាពេញចិត្តជាមួយនឹងភាពក្លាហានរបស់កនយ៉ាងខ្លាំងដល់ពេលអញ្ចឹងគាត់បណ្ដោយឲ្យកនវាយគាត់លេងដូចកូនក្មេងធ្វើសរសៃឲ្យមនុស្សធំអញ្ចឹងចុងក្រោយក៏សងកនមួយដៃវិញសរុបជាបន្ទូនៅពេលហ្នឹងអាញាកណ្ដាលបានឲ្យ Hisoka 9កន4លឿនអញ្ចឹងកនតវ៉ាដោយសារតែមុនហ្នឹងគាត់វាយចូល Hisoka បានច្រើនជាងប៉ុន្តែតវ៉ាបានសម្រេចទេដោយសារតែ Hisoka វាយគាត់ត្រូវធ្ងន់ជាងការប្រកួតបន្តទៀតកនមិនទាន់បានចេញក្បាច់ផងស្រាប់តែមានដុំថ្មមួយដុំហោះមកបុកចំមុខរបស់គាត់មុនហ្នឹងពេលដែលកនកំពុងតែតវ៉ាជាមួយអាញាកណ្ដាល Hisoka បានប្លែងស្គរកស៊ូនៅដៃរបស់គាត់ទៅភ្ជាប់ជាមួយនឹងដុំថ្មមួយដុំហ្នឹងរួចហើយក៏ activate តិចនិច Banshee-Gam របស់គាត់សរុបមកការប្រកួតនៅលើកនេះ Hisoka បាន10ពិន្ទុមុនអញ្ចឹងហើយ Hisoka ជាអ្នកឈ្នះហើយគាត់បានលើកទឹកចិត្តឲ្យកនខំប្រឹងបន្តទៀតដើម្បីត្រៀមប្រយុទ្ធស្លាប់រស់ជាមួយគាត់នៅថ្ងៃក្រោយបរាជ័យលើកហ្នឹងធ្វើឲ្យកនដឹងខ្លួនថាគាត់នៅខ្សោយណាស់ត្រូវតែខំប្រឹងហ្វឹកហាត់បន្តទៀតទោះជាយ៉ាងណាយ៉ាងហោចណាស់នៅលើកហ្នឹងក៏កនធ្វើបានសម្រេចគោលដៅរបស់គាត់ដែរគឺប្រគល់លេខឲ្យ Hisoka វិញបន្ទាប់ពីចាប់ការងារហើយកនបានទៅអរគុណវិញដែលបានជួយបង្ហាត់បរិញ្ញាគាត់ហើយក៏បានលាវិញនឹង Hisoka ធ្វើដំណើរត្រឡប់ទៅកាន់ស្រុកកំណើតរបស់គាត់វិញនៅ Whale Island ហើយសាច់រឿងភាគទី11របស់យើងក៏សូមចាប់ត្រឹមប៉ុណ្ណេះសិនបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចជួយចុច like និង Subscribe Channel របស់ខ្ញុំម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីៗទស្សនាបន្តទៀតបើចុចរួចហើយជូនពរឲ្យអ្នកទាំងអស់គ្នាសុខភាពល្អនិងអនាគតបរិបូរណ៍រុងរឿងបាយបាយ